បើសិនជាកូនខ្មែរហើយរស់នៅលើទឹកដីខេត្តកញ្ចេះ share វីដេអូនេះតែបើសិនជាអត់ share កូនសៀមហេតុអីគ្រប់វីដេអូខ្ញុំតែងតែប្រាប់ឲ្យបងប្អូនជួយ share វីដេអូដោយសារការ share នេះគឺវាមានអត្ថប្រយោជន៍ខ្លាំងមែនតើអញ្ចឹងបើសិនជាខេត្តរបស់យើងដឹងថាគេអត់សូវស្គាល់ច្រើនគេអត់សូវមកលេងច្រើនអញ្ចឹងយើងត្រូវតែធ្វើវីដេអូឲ្យបានច្រើនហើយក៏ share ឲ្យបានច្រើនដែរហើយក្នុងការ like share បងប្អូនហ្នឹងក៏ជាកម្លាំងចិត្តមួយផ្នែកសម្រាប់ខ្ញុំផងដែរបងប្អូន share កាន់តែច្រើនគឺខ្ញុំមានកម្លាំងចិត្តក្នុងការផលិតវីដេអូផ្សេងពីខេត្តកញ្ចេះយើងកាន់តែច្រើន share ដើម្បីឲ្យគេបានឃើញបានដឹងថាខេត្តកញ្ចេះរបស់យើងគឺមានកន្លានឈ្ងុយក្រូចផ្អែមណែមឆ្ងាញ់ដែលល្បីប្រចាំខេត្តកញ្ចេះយើងតែម្ដងខ្ញុំជឿថាបើសិនជាបងដែលគាត់នៅឆ្ងាយដែលបានមកលេងនៅខេត្តកញ្ចេះឬក៏ឆ្លងកាត់ខេត្តកញ្ចេះគឺអត់ដែលរំលងជាមួយនឹងកន្លានណែមក្រូចថ្លុងខេត្តកញ្ចេះរបស់យើងទេព្រោះដោយសារតែมันល្បីត្រឹមតែឈ្មោះឯណារសជាតិក៏ឆ្ងាញ់តម្លៃក៏សមរម្យដែរអាចប្រាប់ខ្ញុំបានអត់ខ្ញុំចង់ដឹងថាបងប្អូនអ៊ំពូមីងដែលគាត់នៅខេត្តឆ្ងាយមិនមែនរស់នៅលើទឹកដីខេត្តកញ្ចេះតើគាត់ធ្លាប់បានញ៉ាំជាមួយនឹងណែមឬក៏កន្លានក្រូចថ្លុងខាងកញ្ចេះរបស់ខ្ញុំអត់អញ្ចឹងបើសិនជាបងប្អូនអ៊ំពូមីងមិនតាន់បានសាកញ៉ាំជាមួយនឹងកន្លានណែមក្រូចថ្លុងខាងកញ្ចេះអាច comment នៅខាងក្រោមនេះបានណាខ្ញុំនឹងផ្ញើជូនកន្លានម្នាក់ម្ដើមឲ្យបងដែលជា fan ប្រើប្រាស់ជាមួយនឹងម៉ាស់ស្រីស្អាតនៅពេលដែលសល់ទឹកសរោមនៅក្នុងម៉ាស់ហ្នឹងចោលមែនអូយកុំចោលឲ្យសោះអ្នកទាំងអស់គ្នាស្ដាយលុយណាតែខ្ញុំពីមុនណាក៏ធ្លាប់ចោលទឹកសរោមតាំងកញ្ចប់ដែរអ្នកទាំងអស់គ្នាដោយសារតែយើងខ្លាចទុកយូរទៅវាខូចគុណភាពអីអញ្ចឹងទៅដល់ពេលឥឡូវនេះគឺខ្ញុំមានវិធីមួយទឹកស្រោមហ្នឹងគឺអាចលាយជាមួយនឹង Daya DIY ម៉ាស់បានអ្នកទាំងអស់គ្នាអត់មានប្រតិកម្មឬក៏បញ្ហាអីទាំងអស់អ្នកទាំងអស់គ្នាគឺខ្ញុំបានសាកហើយប្រើទៅស្បែកមុខរបស់យើងគឺកាន់តែស្អាតជាងមុនទ្វេដងហ្មងព្រោះដោយសារតែម៉ាស់ស្រីស្អាតហ្នឹងគឺទឹកស្រោមច្រើនមែនតើណាគេក៏ឡន់មាត់ដែរហើយសចចោលអញ្ចឹងដើម្បីកុំឲ្យចោលកុំឲ្យខាតយើងមកលាយជាមួយនឹង Daya DIY ម៉ាស់មកលាបលើមុខអញ្ចឹងមកយើងដឹងហើយម៉ាស់ Daya DIY គឺបកកែខាងបឺតមុនកំចាត់មុនហើយម៉ាស់ស្រីស្អាតនេះគឺជួយឲ្យស្បែកមុខរបស់យើងសភ្លឺថ្លាស្បែកមុខតឹងក្មេងជាងវ័យអញ្ចឹងនៅពេលដែលយើងប្រើពីរមុខចូលគ្នាគឺថា the best ខ្លាំងមែនតែនហ្មងអ្នកណាក៏ឆ្លៃស្បែកមុខស្អាតដែរត្រូវអត់អញ្ចឹងគឺខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នាប្រើពីរមុខនេះគឺល្អខ្លាំង